ព្រឹត្តិការណ៍ជាជនជាតិគរុបក្នុងឱកាសជួបពិភាក្សាការងារជាមួយអបអនីយរដ្ឋមន្ត្រីហៅណាំហុងនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2020នាទីស្ដេចការគណៈរដ្ឋមន្ត្រីឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ជប៉ុនប្រចាំកម្ពុជាបានកត់សម្គាល់កិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការបងការនិងទប់ស្កាត់ជំងឺកូវីដ19។ លោក Masahiro Mikami ឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពជប៉ុនប្រចាំកម្ពុជាបានលើកឡើងថាក្នុងរយៈពេល1ឆ្នាំដែលលោកបានមកបំពេញការងារនៅកម្ពុជាបានកត់សម្គាល់នឹងសូមកោតសរសើរទៅលើការតស៊ូស្កាត់នឹងជំងឺ COVID-19 ក្រំការដឹកនាំផ្ទាល់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាពិសេសនោះសូមសាទរចំពោះប្រទេសកម្ពុជាដែលមានសន្តិភាពនិងស្ថិរភាពនយោបាយធ្វើឲ្យមានការរីកចម្រើនសេដ្ឋកិច្ចនិងការអភិវឌ្ឍលើគ្រប់វិស័យការលើកឡើងខាងលើនេះខណៈ លោកមសាហិរុមីកាមីបានអញ្ជើញទទួលជួបពិភាក្សាកាងីជាមួយឧបនាយករដ្ឋមន្ត្រីហៅនំហងនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2020នៅទីស្តីការគណៈរដ្ឋមន្ត្រីអគ្គរាជទូតក៏បានរំលឹកអំពីការរួមចំណៃរបស់ឧបនាយករដ្ឋមន្ត្រីហៅនំហងក្នុងការចចារស្វែងរកសន្តិភាពនៅកម្ពុជាកន្លងមកលើពេលនេះអគ្គរាជទូតបានវិលដំឡៃគំពោះជំពៅឧបនាយករដ្ឋមន្ត្រីដែលបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋអាភិបាលកម្ពុជាជំនាញ លោកវ៉ាងជីទីប្រឹក្សារដ្ឋនឹងជារដ្ឋមន្ត្រីកាបរទេសសាធារណៈរដ្ឋប្រជាមនិតចិនកន្លងមកដោយលោកអព្ភនាយរដ្ឋមន្ត្រីបានលើកឡើងជាថាតំណែងកាទូរវាងកម្ពុជានិងជប៉ុនតាំងពីថ្ងៃទី9ខែមករា1953ភាក្ដីតាំងពីបានចុះហត្ថលេខាលើសន្ធិសញ្ញាមិត្តភាពនៅក្នុងឆ្នាំ1955ហើយនៅឆ្នាំ1959កម្ពុជាជប៉ុនក៏បានចុះហត្ថលេខាកិច្ចប្រំពរងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងបច្ចេកទេសអព្ភនាយរដ្ឋមន្ត្រីក៏បានបញ្ជាក់ ការក្នុងឋានៈជារដ្ឋមន្ត្រីការបរទេសរយៈពេល21ឆ្នាំលោកបានចោះហៅតេខាយ៉ាងច្រើនលើកិច្ចប្រំព្រឹងអំពីជំនួយរបស់ជប៉ុនមកកម្ពុជាអឧបនាយករដ្ឋមន្ត្រីហៅនំហងក៏បានបញ្ជាក់ថារហូតមកដល់សប្តាហ៍នេះប្រទេសទាំងពីរមានតំណែងតំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើប្រសាហើយរដ្ឋាភិបាលជប៉ុនតែងតែផ្ដល់ការគ្រប់គ្រងនិងជំនួយដល់កម្ពុជាលើគ្រប់វិស័យដែលបានរួមចំណៃក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាលើគ្រប់វិស័យអឧបនាយករដ្ឋមន្ត្រីហៅនំហងបានបន្ថែមថាទោះជា នាយរដ្ឋមន្ត្រីថ្មីណាក៏ដោយដែរនឹងចូលកាន់តํานាញក្នុងពេលឆាប់ឆាប់ខាងមុខនេះតំណែងតំណងមិត្តភាពនិងកិច្ចសហប្រតបត្តិការដ៏ជិតស្និទ្ធរវាងកម្ពុជានិងជប៉ុនក៏នៅតែបន្តរៀបចំរានលើគ្រប់វិស័យក្នុងឱកាសនេះអបនាយរដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់រដ្ឋរដ្ឋាភិបាលជប៉ុនដែលតែងតែផ្ដល់ចំណួយដល់កម្ពុជាដូចជាចំណួយឥតសំណងនិងកម្លាំងជួយក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាព្រមអហារូបករណ៍ដល់មន្ត្រីនិងនិស្សិតកម្ពុជាជាច្រើនទៅសិក្សានៅប្រទេសជប៉ុនព្រមចំណួយក្នុងការប្រយុទ្ធប្រ ឧបនាយករដ្ឋមន្ត្រីហៅនំហុងក៏បានអគុនរដ្ឋាភិបាលជប៉ុនដែលបានផ្ដល់កម្មសិក្សាជាច្រើនដែលបច្ចុប្បន្នមានចំនួនជាង10000នាក់កំពុងធ្វើការនៅប្រទេសជប៉ុនឧបនាយករដ្ឋមន្ត្រីហៅនំហុងក៏បានសំណុំពរឲ្យពាណិជ្ជកម្មរវាងប្រទេសទាំងពីរឲ្យកាន់តែមានទំហំធំថែមថែមទៀតឲ្យសមស្របនិងសក្តានុពលសេដ្ឋកិច្ចនៃប្រទេសទាំងពីរព្រមទាំងវិនិយោគជប៉ុននៅកម្ពុជាបន្ថែមទៀត